ពលរដ្ឋថៃនាំគ្នាប្រារព្ធពិធីជួបដេកក្នុងមឈូសដើម្បីទទួលលាភសំណាងក្នុងសម័យកូវីដ-19នៅក្នុងព្រះវិហារមួយនៅជាក្រុងបាងកកអ្នកចូលរួមក្នុងពិធីសាសនាប្រចាំថ្ងៃបានកាន់បាច់ផ្កាហើយដេកក្នុងមឈូសនិងមានក្រណាត់ពណ៌សគ្របពីលើពួកគេនៅពេលព្រះសង្ឃសូត្រធម៌ព្រះវិហារឈ្មោះវត្តបាងណាណៃនៅក្នុងទីក្រុងបាងកកតាក់ទាញមនុស្សជាង100នាក់ក្នុងមួយថ្ងៃដែលជ្រើសរើសធ្វើពិធីនេះដោយសង្ឃឹមថាវាអាចនាំឲ្យពួកគេមានសំណាងល្អឬផ្ដល់ឲ្យពួកគេនូវការចាប់ផ្ដើមថ្មីអ្នកចូលរួមត្រូវចំណាយប្រាក់100បាតសម្រាប់ថ្លៃផ្កាទៀននិងសម្លៀកបំពាក់ដែលជាផ្នែកមួយនៃពិធីនេះពួកគេត្រូវធ្វើតាមការណែនាំរបស់ព្រះសង្ឃដោយជាដំបងត្រូវដេកនៅក្នុងមឈូសដោយដាក់ក្បាលទៅទិសខាងលិចដូចសាកសពដែលត្រូវបញ្ចុះបន្ទាប់មកទើបប្ដូរមកដេកដាក់ក្បាលទៅទិសខាងកើតវិញដែលតំណាងឲ្យការកើតជាថ្មីម្ចាស់តូបលក់ម្ហូបអាហារម្នាក់អាយុ52ឆ្នាំដែលបានចូលរួមក្នុងពិធីនេះបាននិយាយថាខ្ញុំមានអារម្មណ៍តានតឹងសប្តាហ៍ថ្ងៃនេះពីព្រោះខ្ញុំរកចំនួនបានតិចដោយសារការឆ្លងរាតត្បាតរបស់វីរុសកូវីដ-19ហើយខ្ញុំជឿថាអ្នកនៅទីនេះសុទ្ធតែមានអារម្មណ៍ដូចគ្នាប៉ុន្តែឥឡូវនេះខ្ញុំមានអារម្មណ៍ថាខ្ញុំបានចាប់កំណើតឡើងវិញបានរស់ឡើងវិញហើយក្លាយជាមនុស្សថ្មីវត្តជាច្រើននៅក្នុងប្រទេសថៃមានរៀបចំពិធីប្រហាក់ប្រហែលគ្នានេះហើយព្រះសង្ឃមួយអង្គបានមានសង្ឃដីកាថាស្របពេលដែលពិធីនេះទទួលបានការអរិគុណមួយចំនួនតាមអ៊ីនធឺណិតនោះព្រះដេជគុណយល់ថាវាមានសារៈសំខាន់ក្នុងការធ្វើសមាធិអំពីសេចក្តីស្លាប់ព្រះដេជគុណបានបញ្ជាក់ថាវារំលឹកមនុស្សថាថ្ងៃណាមួយយើងនឹងស្លាប់ដូច្នេះយើងត្រូវប្រុងប្រយ័ត្នអំពីរបៀបដែលយើងរស់នៅ